ស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិស្បែកដែលសផុសផង់មករលោងគ្មានមុនគ្មានស្នាមគឺពិតជាល្អណាស់សម្រាប់យើងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តពីរយ៉ាងដែលផ្ដល់ឲ្យបងប្អូននៅស្បែកដែលសមមករលោងគ្មានមុនគ្មានស្នាមតាមបែបធម្មជាតិនិងបំបត្តិខ្លាញ់ចេញពីផ្ទៃមុខសូមទស្សនាឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញត្រូវប្រកាសថាបងប្អូនលាងដៃឲ្យបានស្អាតមុននឹងធ្វើរូបមន្តនេះរូបមន្តទី1ម៉ាស់លាបមុខសម្រាប់បំបត្តិស្នាមមុននិងមុនគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺហ្វូមលាងមុខអាក់នេក្លៀចំនួន1ស្លាបព្រាកាហ្វេបងប្អូនអាចប្រើហ្វូមលាងមុខបំបត្តិមុនផ្សេងទៀតដែលបងប្អូនមានហ្វូមលាងមុខអាក់នេក្លៀគឺល្អសម្រាប់មុខដែលមានមុននិងស្នាមមុនគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺថ្នាំដុសធ្មេញចំនួន1ចុងស្លាបព្រាកាហ្វេសូមកគ្រឿងផ្សំទាំងពីរមុខនេះឲ្យបានសព្វចូលគ្នាល្អឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាកាហ្វេកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្ទាប់មកសូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចអត្ថប្រយោជន៍ទី1ជួយបំបត្តិស្នាមមុននិងមុនទី2កាត់បន្ថយស្នាមអុចខ្មៅនិងជាប់មុខទី3ផ្ដល់ឲ្យបងប្អូននៅស្បែកដែលសភ្លឺថ្លានិងភ្លឺរលោងភ្លាមទី4បង្រួមរញើសហើយបំបត្តិស្នាមជ្រៅជ្រួញបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល10ទៅ15នាទីបន្ទាប់មកសូមយកចំណិតប្រទាលកន្ទុយក្រពើមកត្រដោះថ្នមពេញផ្ទៃមុខរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍រូបមន្តទី2វិធីធ្វើស្ក្រាប់ដោះមុខសម្រាប់បំបត្តិខ្លាញ់ចេញពីផ្ទៃមុខនិងធ្វើឲ្យមុខសខ្ចីដំបូងបងប្អូនត្រូវលាបទឹកនៅលើផ្ទៃមុខឥឡូវនេះសូមដាក់ហ្វូមបន្តិចទៅលើបាតដៃបន្ទាប់មកដាក់ម្សៅអង្ករ1ចុងស្លាបព្រាកាហ្វេបងប្អូនអាចប្រើម្សៅឆាឬម្សៅផ្សេងទៀតដែលបងប្អូនមានរួចហើយដាក់ទឹកបន្តិចសូមកូរវាឲ្យបានសព្វល្អបន្ទាប់មកលាបនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចអត្ថប្រយោជន៍រួមមានទី1យកប្រេងដែលលើសចេញពីផ្ទៃមុខទី2កាត់បន្ថយមុននិងស្នាមមុននិងការពារការកាត់មុនសាជាថ្មីទី3ផ្ដល់ឲ្យបងប្អូននៅស្បែកដែលម៉ត់រលោងនិងក្មេងជាងវ័យភ្លាមបន្ទាប់មកសូមយកចំណិតប្រទាលកន្ទុយក្រពើមកត្រដោះថ្នមនៅលើផ្ទៃមុខរយៈពេល5នាទីបន្ទាប់ពីត្រដោះរួចរាល់ហើយសូមទុកចោលរយៈពេល5នាទីទៀតបន្ទាប់មកលាងសម្អាតចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចប្រើរូបមន្តនេះជារៀងរាល់ថ្ងៃដោយការប្រើរូបមន្តនេះជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លាគ្មានស្នាមនិងភ្លឺរលោងដែលប្រើក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ